់គ្នាដែលបានចេញដំណើរទៅទីហើយឲ្យម៉ៃកោវិញណាបើកយីភាពបើកយីយីដែរបើកធ្វើទៀតតាអូយមើលទូកើដល់ទៀតមកញ៉ាំម្ហូបអាហារពេលព្រឹកហើយចេញដំណើរទៅទី1កន្លែងលក់ហូបអាហារឬកន្លែងបន្ទប់ទឹកកន្លែងអីហ្នឹងកន្លែងសម្រាប់លំអដោយជ្រលងព្រៃភ្នំភ្នំជុំវិញសត្វសំមកដល់ក្រុងបាសៀននោះហើយនេះផ្លូវក្បាលចាយជីជីភូឆាយនេះអានេះក្រុងក្រុមហ៊ុននេះចូលមកដល់ទីរួមខេត្តក្រុងបាសៀននោះនៅខេត្តកំពង់សោមទៀតខ្លួនឯងនៅជុំទៅកាច់ទេទៅកាច់ញ៉ាំកាច់ចំណានទៅនៅកំពង់សោមជុំមករងជុំរងក្រោមបាទលើចូលដល់កំពង់សោមហើយតែយើងសម្រុកទៅជិតវត្តសមុទ្រយើពួកយើងត្រូវទៅដោរោសខាគានៅជិតអូជាទៀលជិតវត្តសមុទ្រជិតវត្តសមុទ្រនៅឆ្នេរអូជាទៀលទៅនៅឆ្នេរអូជាទៀលទៅនៅឆ្នេរអូជាទៀលក្រុងសៀមThis one right here on Broad Nang as khae nang tam ne khae pu se luk trong khae pu khae song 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 krong se nu trong phlau tom na sai ne te ka sa rong chak te ka sa rong chak pu ha ta sa rong chak tao ya tao ai lao ni yeung ke sna គេជីកធ្វើមិនដឹងមើលណាគេអោហើយចូលក្រុងហើយទៅសិលចិត្តឡើងចូលក្រុងហើយនេះសិនតុងជាតិអាស៊ានទាំង10នៅនេះទាំងអស់ខ្មែរតុងទីធ្វើលេងនៅលើភ្នំទៀតណាថាគេលើភ្នំជាចេះតិចមើលណែអត់មានត្រង់មានអីណាចាប់ដើមធ្វើធ្វើត្រង់យកបណ្ដោយស៊ីម៉ងចាក់លើហ្នឹងផ្ទះថតខុននៅកន្លែងនេះចាប់ផ្ដើមធ្វើបន្ទាប់ពីโควิด
ពេជ្រឆរណាយ៉ារចនាហ្នឹងហើយនឹងប៉ាធ្លាប់មកពីមុនបាទឃើញតាតោឃើញតែអីកពេចកពោតហើយមានតែតោតែ2ស្កែល2មានមួយឈ្មោះមួយហ្នឹងបាទមើលឃើញហ្នឹងហ្នឹងគេធ្វើយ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 ើបានតែលក់តែឥឡូវនេះbuilding ធ្វើមិនទាន់ហើយទេឡើងចាប់ហើយចាប់ដើមធ្វើទៀតដឹងដឹងទេណាយើអត់ដឹងទេដល់កន្លែងតោ2នេះហើយមកធ្វើនេះសម្រាប់ពួកគេស្របច្បាប់ហ៎ចេញហ្នឹងហើយចេញមូលដល់មូលមានប្រាប់ហើយមូលអូពីដើមអត់មានទេកាលយកមកយើឆ្នាំ2000ឆ្នាំ2000គ្មានទេអត់មានមូលទេមានតែតោមានតែតោនេះហើយមួយឈ្មោះនេះអត់មានពូអញ្ចឹងទេអានឹងក្អាលអាពូនេះមកក្រោយក្រោយសម័យកូវីដសម័យមុនមុនកូវីដនឹង2019ហ្នឹង2019ចាប់ធ្វើ13-19ហ្នឹងចាប់ធ្វើមួយវីដេអូនេះគឺមានតែទីក្រុងនៅខេត្តកំពង់សោមអញ្ចឹងព្រោះក្រុងសៀមហ្នឹងហើយទៀតមកទៀតបងប្អូនឯងនៅមួយឈ្មោះជាតិឯងតោលឯងមិនឆ្ងាយណាអូលក់តែទិញដីឲ្យជាជាអស់បានហើយសិតតែ building ខ្ពស់ខ្ពស់ណាស់បាទហ្នឹងហើយគេលក់តែទិញដីធ្វើផ្ទះថ្មមកឆ្ងាញ់បានគេអាចទៅធ្វើនៅដែរតាមសួរគេនៅដែរហ៎ប៉ុណ្ណឹងតាណាអូទៀតទី3លេខផ្ទះថ្ម2ជាន់អូមានលេខអត់ចុះអត់ទេតាំងពីឆ្នាំ2000មកចឹងហ៎មកដេកនៅនឹង2យប់អូតាឡើងដាច់លេខបាត់ហើយនឹងភោជនីអាហារមករាហ្នឹងបាទអូមានពូលនេះទៀតបាទយូរដល់ព្រួយចូលហើយក៏អត់ដឹងណានៅតាណាសិនតោហើយចាំយោយបានដាក់ហ្នឹងហ្នឹងហើយយើងដាក់ហើយចាំចូលមកដល់ព្រោះយើងគេយើងសម្រាកចូលដល់ព្រោះពូអើយគេថាគេមានហ្នឹងហ្មាច់ហ្នឹងឯងយ៉ាមកតែយើងសម្រាកបណ្ដោយទៅយើងចូលតាមកាប់